ពីចំណុចនេះអាចធ្វើឲ្យអ្នកស្រឡាញ់ខ្លួនឯងបើទោះបីជាមិនមានសម្រស់ស្រស់ស្អាតដូចគេក៏ដោយផ្អែកទៅតាមការបង្ហាញរបស់របាយការណ៍ចុងក្រោយបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2000រហូតដល់ឆ្នាំ2014ចំនួនប្រជាជនអាមេរិកដែលចំណាយប្រាក់លើសារធាតុគីមីសម្រាប់កែសម្ផស្ស Botox បានកើនឡើងចំនួន 748% ដែលស្មើនឹងចំនួនទឹកប្រាក់ពី $475,908,568សហរដ្ឋអាមេរិកពាក់កណ្ដាលនៃអ្នកមានជំងឺទាំងនោះគឺជាភ្ញៀវដែលធ្លាប់ទៅម្ដងឬច្រើនដងរួចទៅហើយ 85% នៃអ្នកកើតជំងឺគឺជាស្ត្រីសង្គមបានប្រាប់យើងថាសម្រស់មនុស្សស្អាតត្រង់ស្បែករលោងភ្លឺតឹងច្រមុះស្រួចភ្នែកធំឬរាងស្អាតជាដើមតែបើសិនជាអ្នកគ្មានចំណុចទាំងអស់នោះខាងលើក៏គុំបារម្ភអីមកសាកល្បងវិធីពីរយ៉ាងនេះដើម្បីធ្វើឲ្យអ្នកស្រឡាញ់ខ្លួនឯងដោយមិនចាំបាច់ទៅធ្វើការវះកាត់កែសម្ផស្សឲ្យមានលក្ខណៈសម្បត្តិទាំងនោះទេ1ឈប់គិតពីមតិរបស់អ្នកជុំវិញខ្លួនសប្តាហ៍ថ្ងៃនេះពិភពលោកបានឲ្យតម្លៃយ៉ាងខ្លាំងទៅលើសិទ្ធិមនុស្សមនុស្សគ្រប់រូបមានសិទ្ធិស្មើគ្នាបើទោះបីជាកើតមកមានរូបរាងសម្រស់យ៉ាងណាក៏ដោយអ្នកមិនគួរគិតថាមហាជនទទួលឬមិនទទួលស្គាល់អ្នកដោយសារតែសម្ផស្សរបស់អ្នកទេផ្ទុយទៅវិញអ្នកគួរតែព្យាយាមធ្វើអ្វីផ្សេងៗដែលអ្នកអាចធ្វើទៅបានធ្វើឲ្យខ្លួនឯងក្លាយទៅជាមនុស្សសកម្មសម្រាប់ខ្លួនឯងនិងសង្គមមនុស្សដែលមាក់ងាយយើងដោយសារតែសម្ផស្សយើងគឺពួកគេគ្រាន់តែជាមនុស្សច្រណែននិងឈ្នានីសអ្នកដទៃតែប៉ុណ្ណោះ2រីករាយនឹងអ្វីដែលខ្លួនមានអ្នកគួរតែបញ្ឈប់ការប្រៀបធៀបរវាងអ្នកទៅនឹងមនុស្សដទៃមនុស្សម្នាក់ៗមានគំនិតមុខមាត់អត្តចរិតខុសៗគ្នាអ្វីដែលអ្នកមានគឺជាលក្ខណៈពិសេសរបស់អ្នកហើយគ្មានអ្នកណាម្នាក់មានលក្ខណៈដូចនេះទេតាមពិតទៅអ្នកក៏មានសម្រស់ស្រស់ស្អាតដែរគ្រាន់តែអ្នកមិនរីករាយនឹងសម្រស់ដែលអ្នកមានតែប៉ុណ្ណោះដោយសារតែអ្នកយកគំនិតសង្គមមនុស្សដែលជាអ្នកចាក់ថ្នាក់ឲ្យអ្នកមកដាក់នៅលើខ្លួនម្យ៉ាងវិញទៀតសុខភាពល្អមិនអាស្រ័យលើសម្រស់រូបរាងកាយខាងក្រៅនោះទេអ្នកគួរតែផ្ចង់ទៅលើអារម្មណ៍ខាងក្នុងរបស់អ្នកវិញប្រសើរជាងកាលណាអ្នកចេះស្កប់ស្កល់ចេះគ្រប់គ្រាន់ស្រឡាញ់អ្វីដែលខ្លួនមាននោះអ្នកនឹងអាចកាត់ចោលបាននូវអារម្មណ៍ស្អប់សម្រស់ខ្លួនឯងទាំងនោះ